សួស្ដីមិត្តភ័ក្ដិទាំងអស់គ្នាថ្ងៃនេះបរិយាកាសស្រស់ស្រាយមែនទែនហើយបងប្អូនមកមើលទេពសិភ័ក្ដិនៅខាងខ្ញុំណ៎ឥឡូវហ្នឹងដល់រដូវស្លឹកឈើជ្រុះប៉ុន្តែមិនដល់ជ្រុះហ្នឹងបងប្អូនឃើញទេទេពសិភ័ក្ដិខាងមកខ្ញុំហ្នឹងឥឡូវហ្នឹងដើមឈើចាប់ដើមក្រហមទុំឲ្យរសបណ្ដើបណ្ដើហីណា បងប្អូនដែលធ្លាប់មើលវីដេអូរបស់ខ្ញុំមុនមុនហ្នឹងបងប្អូនឃើញទេខ្ញុំធ្លាប់ផុសវីដេអូមុខមុនហ្នឹងស្លឹកឈើទុំចាប់ដើមក្រហមក្រហមប្រឹងប្រឹងតែលើហ្នឹងគឺពងពេញក្រហមឆៅស្អាតតែម្ដងចាហើយនៅអាមេរិកខាងខ្ញុំឯនេះចាប់ដើមពីពាកកដាលខេ10ចាប់ពីពាកកដាលខេ10ហ្នឹងបងប្អូនចាំមើលទេសភាពធម្មជាតិនៅអាមេរិកនៅតាមដងផ្លូវគឺ ប្រៃប្រូស្លឹកឈើទៅតាមគ្រប់ប្រភេទចាប់ដើមស្រស់ស្អាតខ្លាំងមែនតើតាមដងផ្លូវហ្នឹងបន្ទាប់ពីខែពាក់កណ្ដាលខែ10នេះរហូតដល់ខែ11នឹងយើងឃើញថាទេសភាពធម្មជាតិនៅតាមដងផ្លូវហ្នឹងគឺឃើញស្រស់បំប្រោងប្រៃពទៅតាមដើមឈើគ្រប់ប្រភេទហ៎ហើយយើងឃើញថាមានស្លឹកឈើខ្លះពលឿងពស្វាយពក្រហមឈិញឆៅយឹងទៅតាមប្រភេទដើមឈើហ៎ ប៉ុន្តែដើមឈើមួយដែលអត់ប្រែពណ៌គឺដើមផាញដើមផាញនៅអាមេរិកនេះខ្ញុំឃើញទោះខែណាក៏ស្លឹកពណ៌ត្រួយចេកដែរអត់ឃើញប្រែប្រួលទេរេសាពណ៌បានល្អណាស់ដើមផាញហ្នឹងចា៎ហើយក៏អរគុណដល់បងប្អូនមករយៈនេះវីដេអូខ្ញុំខានផុស4ថ្ងៃហើយចូល5ថ្ងៃហើយចា៎ដោយចឹងទៅមានមិត្តមិត្តកាត់ចូលមកឆាតសួរខ្ញុំថាហេតុអីខ្ញុំស្ងាត់អត់ឃើញផុសវីដេអូចឹងណាអ្នកអស់គ្នា ចាតែសាយខ្ញុំមកពីដើលេងវិញនឹងជាកាលបើមកលេងបានមួយថ្ងៃនេះកូនបើខ្ញុំឈឺអញ្ចឹងហើយអត់បានធ្វើវីដេអូទេហើយឥឡូវនេះមិត្តភ័ក្ដិបងប្អូនឃើញទេដើមឈើនៅខាងមុខខ្ញុំហ្នឹងស្លឹកឡើងក្ហមទុំមែនទេចាហើយដើមឈើដ៏ស្រស់ស្អាតដែលខ្ញុំកំពុងថតដើរថតឲ្យបងប្អូនបានឃើញនេះរយៈពេលតើមើលបើសិនជាគិតទៅ២អាទិត្យអីទៀតនឹង ដឹងអាស្លឹកឈើនេះរស់អស់ហើយហើយដល់ពេលហ្នឹងខ្ញុំនឹងធានាជាមួយបងប្អូនថាខ្ញុំនឹងមើលថតទេសភាពនៅកន្លែងនេះមួយអាទិត្យម្ដងមួយអាទិត្យម្ដងអញ្ចឹងហើយដើម្បីឲ្យបងប្អូនបានឃើញថាការប្រែពណ៌ធម្មជាតិទេសភាពនៅខាងខ្ញុំហ្នឹងវាបែបយ៉ាងម៉េចដែរឥឡូវហ្នឹងថតហើយស៊ែលហ្វីស៊ែលហ្វីខ្លួនឯងតិចមើលអូ បានមកប៉២ប៉ខ្លួនឯងជីកសិនបង្ហាញរៀងតិចមើលអូយស្អាតណាស់ចាសូមអរគុណដល់មិត្តភក្តិទាំងអស់គ្នាសម្រាប់ការជួយ like ជួយ share video នៅក្នុង page Siu Mai USA របស់នាងខ្ញុំហើយខ្ញុំនឹងបន្តថត video ជាបន្តបន្តទៀតជីហោហែនៅតាមដងផ្លូវនៅទេសភាពធម្មជាតិបន្តហោហែទៀតក៏ពីព្រោះអី ចាប់ពីពេលនេះទៅទេសភាពធម្មជាតិនៅប្រៃប្រួរនៅខាងខ្ញុំនេះមានទេសភាពស្អាតស្អាតជាច្រើនហើយខ្ញុំនឹងផុសវីដេអូតទៅទៀតនៅក្នុងเพจ Siem May USA ចា៎ហើយក៏សូមផ្ញើក្តីនឹករលឹកពីចម្ងាយផ្ញើជូនដល់បងប្អូនអរគគ្នាហើយឥឡូវនេះវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់យើងជួបគ្នានៅវីដេអូបក្រក្រោយទៀតអរគុណច្រើនបាយបាយ